លោកអ្នកនាងកញ្ញាជាទីមេត្រីពុទ្ធោគួរឲ្យសង្វេគណាស់ឪពុកម្ដាយស្លាប់មិនទាន់បានប៉ុន្មានថ្ងៃផងសុវណ្ឌីធារីកាត្រូវជួបរឿងជាបន្តបន្ទាប់ដោះស្រាយឥតស្រាក់ស្រានឡើយដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយថាពេលថ្មីៗនេះតារាចម្រៀងស្រីសុវណ្ឌីធារីកាកំពុងតែមានការឈឺចាប់ខ្លាំងក្រោយអ្នកមានគុណរបស់អ្នកនាងបានបាត់បង់ជីវិតទៅព្រមព្រំគ្នាកាលពីពេលថ្មីៗនេះដោយសារគ្រោះថ្នាក់ចរាចរណ៍យ៉ាងណាមិញអ្វីដែលកាន់តែគួរឲ្យអាណិតសុវណ្ឌីធារីកាខ្លាំងលើសដើមនោះគឺនៅមុននេះបន្តិចគេឃើញតារាសម្ដែងស្រីអ្នកនាងចងច័ន្ទលក្ខណាបានបង្ហោះសាររៀបរាប់ពីស្ថានភាពរបស់សុវណ្ឌីធារីកាយ៉ាងដូចនេះថាមុនពេលទៅព្យាបាលជំងឺនៅថៃឆ្លៀតពេលមកលេងប្អូនមួយផ្លែតកុំឲ្យផ្ទះគាត់ស្ងាត់ពេកអាណិតណាស់ចប់ពិធីបុណ្យនៅតែរវល់ដោះស្រាយរឿងឡាននិងបញ្ហាផ្សេងៗជាច្រើនទៀតទៅដល់ភ្លាមឃើញបងប្អូនពីរនាក់និងម៉ាក់យាយកំពុងតែអង្គុយយំស្រងោះស្រងោចមានតែភាពរឹងមាំទេទើបធ្វើឲ្យយើងជាបង្គោលគ្រួសារបានមានតែពាក្យថាតស៊ូដើម្បីបន្តផ្លូវជីវិតនៃគ្រួសារតូចមួយនេះឆាប់ចូលធ្វើការវិញដើម្បីជីវភាពនិងចំណូលប្រចាំគ្រួសារដើម្បីអនាគតប្អូនដើម្បីខ្លួនឯងនិងសុខភាពម៉ាក់យាយផង